សូមជម្រាបសួរបងប្អូនដែលបានទស្សនាវីដេអូនេះសូមជួយចុច Subscribe បន្តមកចុចរូបកណ្ដឹងសូមអរគុណសរសេរកូដបាទចូលហើយ2ម៉ោងនេះគឺ Super ហើយបាទអូខេប្រសិនបើប្អូនបានចូលមកដល់ទីនេះហើយសូមប្អូនចូលក្នុង database បាទហើយយក database របស់យើងឈ្មោះថា inventory អូខេហើយប្អូនចូលក្នុង program mapability ប្អូនយក store procedure ហើយប្អូន right click លើ insert employee ដែលប្អូនបានបង្កើតជាមួយលោកគ្រូកាលពីម្សិលមិញយក modify ពលគូអត់ជឿប្អូននិយាយត្រង់និយាយត្រង់បាទហេតុដែលលោកគ្រូមកទីនេះគឺលោកគ្រូចង់ផ្ទៀងផ្ទាត់ជាមួយប្អូនមុននឹងលោកគ្រូចាប់ដើមសេកូតូនហ្នឹងហើយថាអារឿងការប្រកាសអញ្ញត្តិហ្នឹងជារឿងគ្រោះថ្នាក់ណាស់ជាងការប្អូនប្រកាសវាមកមិនត្រឹមត្រូវសរសេរទៅវល់របស់គ្នាហ្នឹងបាទសោកចិត្តយឺតដើម្បីផ្ទៀងផ្ទាត់ប្រសាយើងយឺតកែអូខេលោកគ្រូចាំការទីពតជាមួយបងប្អូនទាំងអស់គ្នាតោះចាំដែរបងអូនមើលថានៅក្នុង store procedure ឈ្មោះថា insert employee បងមានបាត់មិនទៅបានបងសុំមកបងដាក់រហូតមកបានហ្នឹង1 2 3 4 5 6 7 8 9 10ចាំដែរអត់អូបងដឹងនិយាយទៅស្អីបាទណាតោះទី1គឺអាយអាយអត់បងណាថាអាយតំណាងអីអាយទីទី2ណែនតំណាងគេឈ្មោះទី3 gender G ទី4 D ទី5 position PO ទី6 S salary ទី7 A address ទី8 C contact ទី9เอ้ hi there ที่10นี่คือโฟนโฟนครับครบมั้ยครบโอเค I G A ชา5ตัวต่อครับครับอันอันไปชามา G อันชา1 D คือ that P O คืออันไปชามา S คือมัน money A ăn va cha ma. C va cha ma. A dead. Photo va binary. Biết va cha. Ông mơ sân. Mơ luôn mơ va binary. Được không? Rồi. Chọc mà về. Insert into again. Thì bị employee. Hay đi bằng cách profile.អូនណាកណ្ដាយើងមិនដាក់ឈ្មោះ field ក្នុង insert បែរថាបំណងយើងចង់ទម្លាក់ទិន្នន័យទៅគ្រប់ field ទាំងអស់របស់ employee ត្រង់អញ្ចឹងបងមើល value i គឺ id របស់គេមែនទេទី2 name ទី3 gender ទី4 date of birth ទី5 position ទី6 salary ទី7 address ទី8 contact ទី9 hashtag ទី10 photo11 square font ស្មើនឹង0 font មានថាបីគាត់នៅធ្វើធ្វើការបើ stop work true មានថាបីគាត់ឈប់ធ្វើការហើយអូខេចាំដឹងណាបើបងអូនខុសបងអូនអាចកែបានហើយបងអូន execute ឡើងវិញភាសាទៀតបងអូនឃើញតែនេះអូនហៅថា author គឺបើកវាដើម្បីមកកែនេះជា store procedure ដែលបងអូនហៅថា THQL ហ្នឹងណាបងសរសេរទៅលើ server ឥឡូវបងទៅហៅពី server មកប្រើលើ C#. បាទអញ្ចឹងរឿងទី1របស់លោកគ្រូថ្ងៃនេះជាមួយបងនៅលើ HR server គឺទម្លាក់តំណែងចូលក្នុង table employee
employee តាមរយៈអីគេមិញតាមរយៈ store ប្រសិទ្ធិឈ្មោះអី insert employee employee បាទអញ្ចឹងបងប្អូនគ្នាមើលឯណាប៊ូតុង save បងប្អូនមិញប៊ូតុង save បងប្អូនមិញនេះប៊ូតុង save បងមែនទេបាទចាអត់នេះគឺប៊ូតុង save បងប្អូនមិញតែបងប្អូនបានសេតទៅណីនៅនៅទេអញ្ចឹងលោកគ្រូសុំនិយាយ algorithm មួយបងប្អូនបន្តិចបងមិនលើហ្វមរបស់មានប៊ូតុងមួយគឺ save មានប៊ូតុង edit ទេអត់ទៅមានប៊ូតុង update ទេអត់មានទេមានន័យថាប៊ូតុង save ហ្នឹងធ្វើរឿងពីរ save ក៏បាន update ក៏បានបងតាន់បងប្អូនធ្លាប់រៀនអាសេះមួយលោកគ្រូបងដឹងថាតម្លោះលោកគ្រូគឺអាតុងមួយហ្នឹងគឺធ្វើការងារពីរពីរយ៉ាងសួរថាតើពេលណាវាចូលថ្មីពេលណាវា update ឆ្លើយសិនមកបើលោកគ្រូវិញមានថាយ៉ាងម៉េចយើងចង់តម្លាក់តម្លៃថ្មីចូលមែនណាចូលបើលោកគ្រូ click edit ចង់ update មែនណាអញ្ចឹងបងប្អូនចូលក្នុង form load បងប្អូនតិចទៅហើយខាងលើគេបំផុតបាទបងប្អូនចាំមកកន្លែងនេះទេនេះបងប្អូនបកកា AP គឺ file file path មែនណាលោកគ្រូសូមបកកា boolean បាទលោកគ្រូដាក់ថាb ចុះបងប្អូនថា boolean មានមែនមានតែ2ទេបើមិន true false អញ្ចឹងបើ true គឺមានហេតុណីថ្មីបើ false តណីចាស់អូខេតាមវាបានណា true គឺ true គឺតណីថ្មី false គឺតណីចាស់សួរថាពេលណា b ស្មើនឹង true ពេលណាពេលបងភីញូកើតពេលបងភីញូ b ស្មើឯស្មើ true បើបងគ្លិក edit b ស្មើឯ false បាទបែបហ្នឹងសូមបងប្អូនទៅ form តិចទៅហើយប៊ូតុង new event on click បាទនេះប៊ូតុង new បងប្អូនដល់ពេល click ទៅទៅហើយតើក៏មិនតាន់អញ្ចឹងបងប្អូនមើលស្អីគេនេះ new what បាទបងប្អូន click new work លោកគ្រូឲ្យ b ស្មើអី b ស្មើ true មានថាគឺតំណែងថ្មីបងតាន់តែប៉ុណ្្នឹងឯងហេតុផលជួយលោកគ្រូកំប្រើចឹងខ្ញុំប្រើ01ហ្មងហើយខ្ញុំប្រើ new old ហ្មងហើយសិតបងប្អូនអូនប្រើមួយណាដែលបងប្អូនងាយយល់បងប្រើនឹងយកហើយបានលោកគ្រូប្រើពាក្យជា string new old អា new old ហ្នឹងខ្ញុំការបងប្អូនសរសេរ new អក្សរតូចតទៅសិលក្ខណ្ឌធំ old អក្សរធំសិលក្ខណ្ឌតូចវល់ហ្នឹងទៀតអញ្ចឹងត្រួយហ្វលលែងខុសបើអញ្ចឹង01អូខេហើយអរគុណសូមបងប្អូនត្រឡប់ទៅ form វិញចូលបន្តសេវជាមួយលោកគ្រូបន្តិចចាប់ដើមសរសេរកូនលោកគ្រូបង្កើតមេតូតមួយនៅក្នុងហ្នឹងបាទបង្កើត function យកថា function ចុះនេះនៅខាងលើ save នេះលោកគ្រូបង្កើតមួយព្រោះលោកគ្រូត្រូវការប្រើវា2ដង save ក៏ប្រើវា update ក៏ប្រើវាអញ្ចឹងបើលោកគ្រូបង្កើតជា method មួយយ៉ាងម៉េចវាត្រូវ save 2ដងអញ្ចឹង method នេះមិនឲ្យហៅទៅប្រើខាងក្រៅខ្លះទេគឺប្រើខាងក្នុងខ្លះបើបងប្អូនណាវាប្រើខាងក្នុងខ្លះអញ្ចឹងទៅជាអី private ដឹងហើយអញ្ចឹង private អញ្ចឹងបើវាអត់មានប្រើក្រៅខ្លះហ្នឹងបាច់មាន start ទេអត់បាច់ទេprivate void ឬគាត់ថា save data ឬគាត់ថា modify យកគេថា modify វាអាចមានហេតុផល2 save ក៏បានកែប្រែក៏បានអញ្ចឹងលោកគ្រូប្រើ modify បងតើបងចង់ប្រើឈ្មោះអីក៏បានដែរ method នេះលោកគ្រូឲ្យមានប៉ារ៉ាម៉ាត្រតែមួយគឺ string បាទបាទលោកគ្រូថា x បែរថា x គឺជាឈ្មោះstore procedure ដែលបងអូនចង់ហៅមកប្រើអញ្ចឹងបងអូនមើលអំបាញ់មិញបងអូនមាន store procedure មួយគ្រូឈ្មោះគេនេះ insert employee អញ្ចឹងអា x ដែលលោកគ្រូសេហ្នឹងបន្តិចទៀតគឺវាទទួលយកឈ្មោះអាហ្នឹងមកអត់ហើយដល់ពេលគេលោកគ្រូបង្កើត store ទៀតឡើយឈ្មោះថា update employee employee អញ្ចឹងអា x ហ្នឹងក៏វាទទួលយកអាហ្នឹងដែរអញ្ចឹងធម្មតាកាលណាវាជា method មួយដែលវាប្រើប្រាស់បានគ្រប់រឿងអញ្ចឹងវាត្រូវមាន parameter ហើយអាណាបញ្ជូនមកវាធ្វើអាមួយហ្នឹងបាទអូខេអូខេបើសិនមកបាទអត់តាំងសិនមកឡើងវិញណាដើម្បីហៅយក store procedure ដែលបងបានបង្កើតនៅក្នុង SQL server នេះមកប្រើនៅលើ C# អញ្ចឹងបងត្រូវប្រើប្រាស់តាមរយៈ SQL client អញ្ចឹងបើយើងនិយាយអំពី SQL client នៅទីនេះមាននៅនៅឯតើអត់មាននៅប៉ន្តែលោកគ្រូមាននៅណាបាទសំទោសមាននៅក្នុងអីគេ my offer ទេដែលបងមានហ៎តែនៅក្នុង employee បងមាននៅនៅអញ្ចឹងលោកគ្រូសូមបន្ថែមមួយតោះ using again system.data
sql client ព្រោះអ្វីដែលបងធ្វើនៅលើណានៅលើ sql អញ្ចឹងលោកគ្រូប្រើប្រាស់ names using system.data.sql client ដើម្បីទាញវាមិនមែនមានន័យថាបងសរសេរប៉ុណ្ណឹងមកបងហៅបានទេកុំព្យាយាមវាយអាហ្នឹងគាត់ថា system load មកហើយ .tap ទៅលឿនបាទជាតអស់គ្នាពេលដែលលោកគ្រូនិយាយបងកំប្រឹងពេកកាលណាបងប្រឹងពេកធ្វើឲ្យថាមពលគ្រូក្បាលបងវាអស់លឿនណាអញ្ចឹងបងនិយាយទៅបើសិនជាសាមបានលោកគ្រូអត់តាន់អញ្ចឹងនិយាយភាសាទៀតបានតែលោកគ្រូនិយាយអត់ប្រើគ្រូក្បាលនិយាយអត់ហត់ទេតែតើអូនមានស្ដាប់តូនប្រើគ្រូក្បាលស្ដាប់អញ្ចឹងហត់ហ่าខុសគ្នាណាមក3ម៉ោងលោកគ្រូនិយាយរហូតក៏អត់ហត់ដែរវាហត់ដល់កម្លាំងទេតែបងអូន3ម៉ោងនឹងគ្រូក្បាលបងនឿយអញ្ចឹងកំប្រឹងកាលណាបងប្រឹងឆាប់ចាក់ចុះហីធម្មតាទៅស្ដាប់មិនបានសួរឡើងវិញបាទហើយគាត់ថាហ៎បងអញស្ដាប់មិនបានអត់ណាក៏នៅក្នុងវីដេអូដែរបាទគាត់ណាអញ្ចឹងដើម្បីបើកស្តប្រសិទ្ធភាពបានលោកគ្រូត្រូវការប្រើប្រាស់អបជីក1របស់ class ឈ្មោះថា sql command អញ្ចឹងនៅក្នុង sql បាននៅក្នុង sql client មាន optional មាន class មួយឈ្មោះថា sql command បងប្អូននេះ sql command ដែលគូប្រើប្រាស់វាដើម្បីបើកយក store ប្រសិទ្ធភាពមិញមិញអញ្ចឹងបងប្អូនចាំដើម្បីបើក store ប្រសិទ្ធភាពបានអញ្ចឹងបងប្អូនត្រូវប្រើប្រាស់ class មួយឈ្មោះថា sql command អញ្ចឹងគូដាក់ឈ្មោះ com មកពីថា com command បាទថ្មីយើងដាក់កលកលេចដឹងថាហ្នឹងគឺអីកុំដាក់ a b c a ណាដល់ពេលចូលមកហ្នឹងស្អីហ្នឹងស្អីហ្នឹងស្អីអូខេ head call logo គ្រូតាំងមកច្បាស់មកស្អីគ្រូដាក់សិតតែមាន head call logo ថាដាក់តែគាត់លេខដឹងថាហ្នឹងគឺអីហ្នឹងគឺអីហ្នឹងគឺអីទីគ្រូថាថ្ងៃនេះបងចាំតែថ្ងៃក្រោយឬក៏ថ្ងៃខាងស្អែកខាងស្អែកខាងស្អែកទីគ្រូមិនដឹងទេបាទពួកអង្គនេះមិនរៀនមកណាឆ្នាំទី3រៀន5មុខបាទមុខជា statistic មួយហ្នឹងគឺបងធ្វើបងឆ្អែតបាត់ហើយជឿគ្រូចាំមើលហ៎សូមជឿគ្រូតោះហើយអង្គនេះបានទេបើបានហើយលោកគ្រូសុំត្រឡប់ទៅកន្លែងដើមរបស់លោកគ្រូមិញគឺអីគេ private wifi គេមិញ modify scroll មកលឿនបាទនេះ modify របស់យើងវិញមកដល់ហ្នឹងនៅ scroll លឿនអត់មានម៉ៅផងដូច scroll អូក៏ផុតមកវានឹងក្រុមគេតាមកដល់ហ្នឹងវិញនៅចាំថាបើប្អូនប្រកាសខំអញ្ចឹងប្អូនត្រូវតែកំណត់ឲ្យវាខ្ញុំសូមអរគុណមិត្តភក្តិលោកគ្រូមិនព្រះអញ្ចឹងបដាឲ្យប្អូននារីក៏ដាល់ប្អូនលោកគ្រូចង់ឲ្យប្អូនរៀនប្អូនខ្លាហានបន្តិចមិនមែនឲ្យប្អូនខ្លាហានទៅវាយគេណាទៅរើរឿងគេលោកគ្រូចង់ប្អូនខ្លាហានក្នុងការសួរពេលដែលមិនទាន់ប្អូនលះដៃរឿងរៀនរឿងធ្វើគ្មានពាក្យថាខ្មាស់គេប្អូនចាំទុកតែលោកគ្រូឲ្យមានបានបង្រៀនប្អូនឲ្យឆ្លើយទេគ្រូបងរៀនប្អូនឲ្យក្លាហានក្នុងការសួរក្នុងការនាំមាត់ដែលធំជាងឲ្យប្អូនហ្នឹងគឺប្រើដើម្បីជួយប្អូនណាសួរនាំនៅឲ្យតែប្អូនមិនដឹងបាទមិនមែនឲ្យមកជេរគេទេបាទបើជេរគេគេលុបបែកមាត់បើប្អូនគាត់សួរគេដើម្បីចេះគ្មានណាស្រីប្អូននេះប្អូនចាំទុកលោកគ្រូនិយាយត្រង់បន្តិចលោកបើកបង្កចក់បន្តិចលោកគ្រូដើរទៅដល់ណាក៏ដោយប្រទេសណាក៏ដោយខេត្តណាក៏ដោយលោកគ្រូមិនស្គាល់ក៏ដោយលោកគ្រូមិនបានខ្លាចទៅរួមវិញផ្លូវទេលោកគ្រូនិយាយត្រង់បើសិនជាត្រង់ហ្នឹងលោកគ្រូអត់ឡើងមិនឃើញអ្នកដែលលោកគ្រូរមុនគេគឺពូពូមិនទៅដុកគ្មានណាស្គាល់ផ្លូវចេះជាងគាត់ទេជឿអត់បាទអញ្ចឹងទៅណាបានគេហៅលោកគ្រូទៅការនឹងខេតការខេតចូលមកយឺមិនស្គាល់ផ្លូវខេតយើងទៅម្ដងណាយើងស្គាល់ទីរួមខេតបន្តិចហ្នឹងអញ្ចឹងដល់ពូជួយជួយខ្ញុំទៅនេះបន្តិចតែខ្ញុំចេញខេតទៅដុកឲ្យតែជួយទៅដល់បាត់អត់ងាយទៅថោផងបងប្អូនអើយអញបើកឡានប៉ុណ្ណឹងតែឲ្យទៅសួរគាត់ទៅរត់មួយថ្ងៃវល់ងាយទៅរត់ទៅអូទៅយល់អញ្ចឹងបានចាស់ចាស់ពីដើមគាត់ថាមាត់ជាផ្លូវអញ្ចឹងមាត់បងប្អូននឹងប្រើប្រាស់វាឲ្យទៅតាមប្រយោជន៍ទៅកុំទៅជេរគេកុំទៅទៅឌីលគេអាហ្នឹងបានវាមានរឿងបាទអូខេអញ្ចឹងបងប្អូនមើលអំបញ្ញមិញបងប្អូនបានប្រកាសអបជីកមួយឈ្មោះថា com មែនទេរបស់ class ណា sql com command អញ្ចឹង com លោកទៅការផ្ដើមតំបន់ memory វា new sql command បងប្អូនអំបញ្ញមិញបងប្អូនមើលថាបងប្អូនមាន parameter មួយគឺ x ដាប់ឲ្យមើលសិនជឿលោកគ្រូកុំអាចធ្វើតាកាលណាភ្នែកបងមើលជាបងស្ដាប់គឺវាចូលបើជាជាបងស្ដាប់ភ្នែកអត់មើលទេអត់ចូលទេខុសវិជាប្រៅខេបាទជារឿងពិតព្រោះលោកគ្រូនិយាយមួយម៉ាត់លោកគ្រូបញ្ចូលបងមួយម៉ាត់អញ្ចឹងបងមានប៉ារ៉ាម៉ែត្រមួយ x ឈ្មោះ x មែនទេដែលលោកគ្រូបានប្រាប់បងថា x នេះអមាញ់មិញវានៅរងចាំយកអីគេយកស្តបើថាយកមួយណាបងបញ្ជូនមកឲ្យអញ្ចឹងលោកគ្រូដាក់ x ទៅហ្នឹងបាទ
bởi ít nhất mấy cứ mà phân phân nặng ôn này chạm tế nơi không mai ốc hợp bọc ôn của bán bạc ca ốc định mua chung với cái này còn chỉ pro bà thi mà nè hai vị trí ấy public static ôn này hãy thác cả nam pro bà thi vị trí public miễn thay chẳng mấy những ai hai tập ra nơi cực lạc hai vị trí ấy tiền static chứ bạch áo ốc định nhà hai với mấy nè nhà nát nhà hai là chứng mệt và xin tạ này cả bàn store bật dứa cứ tìm mùi cứ chua nó bật store bật dứa chút thay là khu cái này nó bật là khu đã anh đang mong tới insert đi kì employee employee mà bóng anh chứ anh ngọt bọt nữa ngọt bọt này nó cứ ngọt bọt lẽ khăn cứ ngọt bọt ngọt mệt cứ bếp thôi bán tại kì employee nè là bếp ngay cái bóng trong lúc bóng trong cái bài thôi bật cao như đó bật cao một việc chẳng hát bán là khu mình đã mua tên là khu đã thả ấy bờ ấy là khu mà ấy cứ vì smart bằng đại chương cả ba tới ba trăm vậy connection chương my offer đó là gì còn ông nói là con cứ chỉ pro pro thì mình mới tàu đây mình mới tàu mình này cái ấy vùng cái chỗ chương mà thà ông trả bả thà không mà ông tự ba giờ ấy cái nào ba giờ ấy ấy tàu gì ấy stop rồi giờ bờ ông trong trả cái thà ấy chỉ stop rồi giờ chương tàu mờ không mà ông miền pro thì mới chúng ta comment thay comment thay mình comment tại gì comment thay ông thử prap với thà nâng cứ stop product giờ sân bà mình vẫn cho thế việc đằng đây của ai chỉ phản sân ai chỉ stop product giờ chân smart nâng comment thái bà bộ ông chưa phải scroll the dot store product giờ miễn này thà ông bàn prap với thà oh à ít nâng cứ chỉ say cứ chỉ store product giờ còn toàn không toàn toàn đấy bà toàn tới pin đằng sân ở mặt lẽ sao? Ông bánh mấy hai đứa bạn ngồi tiếng cái này, chạm mắt mày, chạm, lực của ông tiếng cái nắng nằm bay ở đang là bàn mày thở bốn chúa, chúa ơi, hai anh ấy giờ chi á, hết nói chi á, chi ơi, pro sân ba nơi tin ít chi bàn mày thở, chém á, về bọn bạn lơ xì sáp bỏ, xì sáp tới bình chú tầm lại viêm một áo bàn mày thở từng ngón nắng á, hai bàn mày thở từng ngón nắng nắng tầm lẽ tầm lại bình to cho không thấy bao chúa ơi. Em lòi gì chẳng vì ở mê bà bà ấy bà ông ơi bà chẳng khom dot parameter dot parameter bà nó chỉ parameter chẳng ông bình chú nó cứ bình chú đóng làm lại chẳng vì mình bảo thì một tí chú mà xong tôi mê tôi mê chú thả add with value add with value ta mùi na tư môn kì parameter ai đi bà ông chú ơi ai sống đại ở đây đại là gọi tiền năng cửa năng cứ ai còn cho nó ta ai đi vào con giúp tầm lấy chính đi nè tạch bọc mùi thì ai đi đọt cái gì đọt tạch bạn nào phiền đấy bạn nào phiền ạ nó sao mà anh phiền thiệt còn buồn thiệt chứ không đòi cái thiệt part matter added value thì phí gửi anh anh có ông như vậy thì nè thì ném đọt tẩy vậy mình bà bái là bắn năng thì bay cái ơi gender gender bà ông mình tạch bọc nè radio bà tông hay radio bà tông bà ông còn lại là bè pro hồi sầy năng vì mình đang nằm lại pro hồi sầy bình cả chẳng bà vì chỉ radio bà tông bà ông thơm mình lẹ hẳn in cái kì if audio ấy kì add dot check it smile kì smart true bà sân audio ấy check it mà tru ta đồng máy em bảo được cái sợi sợi chương com đó đây kì parameter dot edit value cứ ấy kì chi ấy lưu đã xò xò thì bà ôn trong store bì bỏ xò ấy bà mít xò cho bà viên mình bật cái mình tập đi chơi radio bà tông nè bà viên mình bật com mà parameter dot edit value chi ra cứ ấy bỏ ôn toàn đấy. String. Ban. Ba string có làm tua so ban đấy. String mà tua so ban hả? Cái string bằng cung chắc bị mang làng tử. Pin mà tua làng tử string. Thật. Còn cho person không có phải tại con tay của person bộc phổ phổ gì ấy? Chia string. Tôi gọi string là ban à? Ok. Tí bay cứ ấy. À không tôi tí buôn cứ ấy. Đó là bật. Chúng không bật cái gì.
parameter at with value say គេ d យកតម្លៃពីណាមិនមិនយកសអណាតម្លៃនេះជា a គឺជាការបរិឆេទអញ្ចឹង dob គេសុំទោស dtp dob ដល់គេ dot value ព្រោះបងយកជាដំតម្លៃណែទៅយល់អាហ្នឹងតមទៀតខំ dot parameter បើសិនលុបបាច់យេវាត្រាយត្រាយឡាហ្នឹង p p o ហ៎អូខេ t t គេ post dot tag អូខេតិចបោកដូចគ្នាអស់ទីទៀតខំយ៉ា dot parameter dot add with value s a សា s a តអេអេបងដឹងហើយថាតម្លៃដែលបងចាក់ចេញពីក្នុងតិចបោក salary មកឧបមាតែខែបង 1000 មានថែមសញ្ញាដុល្លារថែមអត់អញ្ចឹងវាលែងជាតម្លៃអីពេលហ្នឹងគេជា string ដល់ពេល string បងឲ្យមកចូលក្នុង table បងទៅចូលហើយនេះ money ចូលហើយចូលរួចអត់ធ្វើម៉េចចឹងអញ្ចឹងបងមានឆ្ងល់ថាម៉េចលោកគ្រូខំសរសេរកូដទៅសរសេរ method ហ្នឹងបីធ្វើអីអញ្ចឹងលោកគ្រូសុំប្រកាសអញ្ញត្តិមួយដែលថាវ៉ាមកធ្វើអីបានយ៉ាងស្អីក៏បាននោះថា salary បានទេមានតើបងឈ្មោះអីអាបំលែងពីនេះទៅនោះហើយបើបងខ្ជិលទេសេថានេះមក decimal ដល់អីថាបើបងសេនោះបងសេបំលែងតិចបងហ្នឹងហើយបើនេះបានជាអញ្ញាត់ហ្នឹងបំលែងជាអីតិចបងវិញណាធីធីគេ sal ដល់តិចបំលែងទៅជាអីអញ្ចឹង number គេ number style dot a dot currency មានថាយ៉ាងម៉េចពេលហ្នឹង salary បងយកតម្លៃជាអីជា number ហ៎អញ្ចឹងបើវាមានតម្លៃជា number number បញ្ជូនឲ្យ money បានអត់បាទអញ្ចឹងកន្លែងហ្នឹងគឺអី salary ពីបងតា salary ហើយនេះអត់ salary អត់បងយកឯហ្នឹងអត់នេះ head phone ដែលបងចង់ឲ្យវាមានតាម standard បើបងឲ្យអា salary នៅក្នុង table ឲ្យជាតិចមានខ្វល់ហ៎អត់ខ្វល់ទេតែបងឲ្យវាជា man money បើបងមិនបំលែងវាទៅជាលេខវិញវាទៅមានតាមសញ្ញាដុល្លារមានតាម comma មានតាម clear error នៅបងទៅយល់អស់ head phone ដែលគ្រូខ្ញុំសេអញ្ចឹងគឺការពារដើម្បីអីគឺដើម្បីឲ្យវាត្រឡប់ទៅជាលេខធំធម្មតាវិញអូខេ salary ហើយទៀតអូខេអាស័យឋានក៏មិនខ្វល់ដែរជាតិចអាយុតិចបងរួននិយាយច្រើននេះបាទសំទោអេអូខេធីធីគេអត្រេសដតតិចទៀតអត់គ្រប់ទេទៅបាន8ដែរទៅបាន9ដែរសំទៅទៀតអេខំអានេះអត្រេសខំថេកហ៎អូខេខំដតប៉ារ៉ាមីធ័រអេដមីនវ៉ាលយូគេ C ធីធីគេខំថេកបាទអឺហ្នឹងហើយដិតលឺហ៎អូក្រុមហេដ្ឋានដល់តាំងដល់ពេលមកពេលនេះហើយហើយខោខំមិនថេកទៀតហ៎បោះទៅហើយហើយខំមិនថេកទៅបោះមើលតាមនេះនេះមិនហើយដែរខនថេកមុនដែរបាទអត់បញ្ហាទេសេតាមហ្នឹងហើយសេតាមអេសអលយើងហ្នឹងចង់បងនិយាយបានថាហ្នឹងបងសេមួយណាមុនមួយណាក្រោយក៏បានដែរអត់ខុសទេប៉ុណ្ណោះអូខេខំ dot parameter dot edit value សំខាន់នេះគេឈ្មោះ parameter x ជាដែរ x ដែលថា picker មែនទេអូនបាំងលគ្រូហ៎បាំងប្រាប់ទៅចិត្តអង្គុយគិចនឹងទៅដល់គេ dot where value នៅសល់មួយចុងក្រោយគឺអីរូបថតណែដល់ហើយជាក្បាលហើយបងអូនឲ្យហ្វូតូបងអូនជាអីនេះវ៉ាបៃណារីបានថាបើវាជាវ៉ាបៃណារីវាស្ទតទៅណីជាបាយជាបៃណារីបើបងប្អូនចង់យករូបភាពពីនឹងទៅដាក់ក្នុងនឹងបានអញ្ចឹងបងប្អូនត្រូវការប្រើប្រាស់ system មួយទៀតហើយបាទបងប្អូនទាំងអស់គ្នាទៅខាងលើជាមួយលោកគ្រូបាទហេតុផលហើយមិនសេះហើយបើសេះហើយបើមិនដឹងអញ្ចឹងគ្រូប្រើ system មួយគឺ IO បាទ input out output IO system.io គឺ input output លោកគ្រូប្រើ system.io គឺបំណងលោកគ្រូដើម្បីអានតន័យចូលក្នុង table ជារូបភាពបាទអូខេហើយអរគុណ
ហើយណាអញ្ចឹងនៅទីនេះលោកគ្រូសូមប្រកាសអញ្ញាក់មួយទៀតហើយបាយបាទលោកគ្រូឲ្យភេទនៃមួយជាបាយដោយសារលោកបងប្អូនស្ទើរជាបាយបាទបងឃើញសញ្ញាឃើញមែនថាម៉េចអរេហូតោគប់តើរូបភាពប្រហែលបាយអូនឆ្លើយមកអត់ដឹងអញ្ចឹងគាត់ដាក់ឯងបាទដាក់មែនថាម៉េចម៉ានក៏បានអញ្ចឹងលោកគ្រូមានហូតោជាអីជាបាយព្រោះបងស្ទើរទៅរីជាអីគេវ៉ាបាយណារីហើអត់បាទអញ្ចឹងក៏បាយណារីនិងបាយក៏បានទៅត្រូវគ្នាបងនៅចាំ FP នេះទេ FP នេះបងប្រែដើម្បីធ្វើអីចាប់យករូបថតអញ្ចឹងរូបថតពេលបងចាប់បានក្នុងនឹងអត់អញ្ចឹងតាំងពីទំហំតាំងពីក្នុងនឹងអស់ហ៎អស់វាដឹងថារូបថតទំហំប្រមាណអញ្ចឹងបងប្អូនទាំងអស់គ្នាត្រឡប់មកឲ្យមិញវិញបាទលោកគ្រូនឹងឲ្យវាបំលែងរូបថតហ្នឹងទៅជា binary តែមុននឹងបំលែងលោកគ្រូមានលក្ខខណ្ឌមួយសិនសួរថាបើ FP អត់មានរូបបំលែងអត់លោកគ្រូសួរប្រមាណអើបើអត់ error ទេណាអរអញ្ចឹងធ្វើម៉េចឆែកដល់កតា FP មានរូបមកមករៀនអញ្ចឹង if FP copy អី copy ណាស់ copy ណាស់ថាម៉េចវាមានហើយមែនទេបើមានធ្វើអត់ធ្វើព្រោះតែវាមានតើបានចាប់ផ្ដើមបំលែងបើវាអត់មានផងបំលែងយ៉ាងម៉េចអាយយកទឹកមកតើផឹកអត់មានផ្ដាល់អត់មានទឹកមានផ្ដាល់ហ្នឹងផឹកស្អីមានផឹកមានស៊ីផ្ដាល់បាទអញ្ចឹងបងមើលអំបីមិនបងបានប្រកាសហ្វូតូហើយនៅបងកាច់យ៉ាងជាបាយអញ្ចឹងលោកគ្រូឲ្យវាអានយករូបភាពទាំងអស់ជាបាយនឹងចូលមកក្នុងអញ្ញាតោហ្វូតូព្រោះហ្វូតូវាបានប្រកាសជាអីជាបាយអញ្ចឹងស្មើនឹង file បាទនេះ file file នឹងដែលលោកគ្រូប្រើនឹងគឺស្ថិតនៅក្នុង IO របស់នឹងឯងអូខេហ៎អញ្ចឹងបានលោកគ្រូត្រូវការប្រើវា io.read all by read all by វាមាន method ត្រាច់តើ read ពីណា read ពី fp អញ្ចឹងរូបភាពបងស្មើប្រមាណបាយលោកគ្រូមិនដឹងទេដងតាអានទាំងអស់ចូលមកក្នុងអីគេក្នុងហ្វូតហ្វូតូអញ្ចឹងពេលនឹងហ្វូតូមានតន័យនៅមានណាបើហ្វូតូមានអញ្ចឹង com.parameter.addWithValue អីគេ pt ហ៎ pt គឺហ្វូតូអញ្ចឹងពេលនឹងហ្វូតូទៅហើយពួកហ្វូតូមានតម្លៃនៅហើយមានហើយហ្វូតូអត់ទេបើក៏មិនតាន់ជួយថាលោកគ្រូគ្រូមិនលក្ខណ្ឌអីពេលនឹងយកបងហ៎ចូលបកកណៃដល់បងអូនពេញយករូបភាពវាមិនអែរអញ្ចឹងបានថាលក្ខខណ្ឌហ្នឹងសំខាន់ណាស់វាជួយយកកបអែរអែរអស់ហើយវាអស់លីងអស់ណាបើអស់តែបងអូនបានឲ្យអេខ្យូលឹងរ៉ាន់នៅនេះអានេះពេលបងអូនចាំវារ៉ាន់ដល់បងចុចអេខ្យូលហត់ដើម្បីរ៉ាន់ចូលនៅទីនេះអញ្ចឹងនៅក្នុងខំមានមេតូតមួយដើម្បីបញ្ជាឲ្យវារ៉ាន់ដោយស្វ័យប្រវត្តិcom.execute none query execute none query បាទ execute none query ព្រោះវាមិនមែនជា query ជា query ទេតើអត់បាទសូមបងមើលសិនឥឡូវ method ហ្នឹងលោកបានសេះហើយនៅ modify សេះហើយអស់មែនទេសួរថានៅពេលដែលតំណែងចូលទៅហើយតើវាយ៉ាងម៉េចវាគួរតែ clear ចោលហ៎តែ clear ចោលមិនអត់អញ្ចឹងលោក FP ស្មានណាល់មិនសិនហើយបើលោក FP ស្មានណាល់ចុះរូបភាពទៅទៅវិញ FP ស្មានណាល់ចុះបងអូនមានមេតូឃ្លីអត់អញ្ចឹងម៉ៃគេម៉ៃអផអត់ទេគេឃ្លីដាតាណាណាឃ្លីគឺហ្វមហ្នឹងឃ្លីហើយយ៉ាងម៉េចគួរតែបិទ control ឬក៏បើក control បិទថតអូខេលោកគ្រូទុកសិនណាមិនបិទទេទុកសិនចាំលោកគ្រូនិយាយវាមកកន្លែងទៀតអញ្ចឹងបងអូនមើលថាបងអូនបានបង្កើតមេតូមួយឈ្មោះថា modify ជា private បានថាមិនអាចហៅទៅប្រើខាងក្រៅ class ឈ្មោះអីគេបាន FOM employee បានទេគឺប្រើបានក្នុងហ្នឹងទេអញ្ចឹងសួរថាពេលណាវាធ្វើអាហ្នឹង save នេះប៊ូតុងឯបបោនេះប៊ូតុង save មែនទេប៊ូតុង save បងពេលណា save ថ្មីពេលណា save ពេលណាកែប្រែពេលដែល B ស្មើអីបាទអញ្ចឹង if គេ if B ស្មើអី if B ស្មើ trueបាទ B ស្មើ true ធ្វើអត់ធ្វើអញ្ចឹងហៅណាមកប្រើ modify modify បងអូនសួរតែលោកមិនអត់មានអីពីមុខចឹងហាគេវានៅជាមួយគ្នាហីបើវានៅមួយគ្នាមានសកម្មម៉ៃអូផើទេបាទតើ modify បងអូនបញ្ជូនឲ្យគេទៅបងអូនចង់ឲ្យធ្វើអីគេបាទបងអូនចង់ឲ្យវាធ្វើអាមួយនេះមែនទេអាមួយនេះឈ្មោះអីគេនេះបើបងអូនមិនច្បាស់ទេនេះ
บ่านั้นบ่าวๆมันฉบับខ្លួនឯងគេឡើងដៃបងសាមជាបាទលោកគាត់មិនច្បាស់ដែរលោកនិយាយត្រង់ងើយលោកច្បាស់កើតមែនទេសួរថាឥឡូវបើវាធ្វើបាទលោកដាក់មេសសេចបកមួយដើម្បីបងដឹងថាតើវាធ្វើឬក៏មិនធ្វើមេសសេចបក got show យកឲ្យគេយក data វើ save បាទឧដាក់ថា save ចុះ save ឲ្យវាពេញបែបបត់ទៅប៊ូតុងអីគេយ៉ាប៊ូតុងអីគេគឺ O អូខេព្រោះវាជា information payment ចុះ title កាសំទោស icon វាគឺ in information បើវាប៉ិតអញ្ចឹង message នៅដើមបង្ហាញហ្នឹងណាអូខេដោយសារជំនាញលោកគ្រូបានបញ្ចូលទិន្នន័យខ្លះអញ្ចឹងលោកគ្រូសុំលុបទិន្នន័យរបស់លោកគ្រូចោលវិញB employee employee ដោយសារជំនាញលោកគ្រូបញ្ចូលវាបាទអស់ហើយណាទិន្នន័យលោកគ្រូពីមុនមាន3លោកគ្រូចោលអស់ហើយលោកគ្រូសាក់លបងរ៉ាន់ប្រជិបរបស់លោកគ្រូសិនសូមបងប្អូនដល់គ្នាមើលសិនបាទអេលោកគ្រូថា101ច័ន្ទធីតាភេទស្រីបាទថ្ងៃខែឆ្នាំកំណើតបងប្អូនរើសទៅដូចលោកគ្រូថាអាហ្នឹងកោតទៅត្រូវហើយថាកើត99ទៅកើតខែ1ថ្ងៃ1ទៅអូខេតួនាទីគាត់ប្រូ grammar ប្រាក់ខែគាត់300ខ្សែខាងគាត់ភ្នំពេញបាទគាត់ចូលធ្វើការថ្ងៃហ្នឹងតែម្ដងទៅឧទាហរណ៍លេខទូរស័ព្ទគាត់010ចុះឧទាហរណ៍គូររូបភាពមួយសិនបាទអូខេគូសែវហើយណាអ្នកគ្នាបាទអូនមើលចូលហើយចូលឥឡូវអស់ហើយមែនទេតែមានបានបិទវិញអត់អូខេទៅទាំងអស់ហើយអូខេអានសារយើងមិនបានហៅទៅអត់យើងមានអស់ហើយហ្នឹងមានអស់ហើយគាត់តែយើងមិនបានហៅឥឡូវគូនាំបងទៅមើលទិន្នន័យបន្តិចថាតើវាមានឬក៏មិនមានguy from អីគេ PB employee 101ច័ន្ទធីតាភេទស្រីកើតថ្ងៃ1ខែ1 99 programmer ប្រាក់ខែ300ភ្នំពេញ contact គាត់ hard date គឺថ្ងៃហ្នឹងមែនទេបងអូនមើលរូបភាពគាត់បងអូនអាចមើលរូបភាពចេញទេមើលអត់ចេញទេបងអូនចង់មើលចេញធ្វើម៉េចត្រូវអានពីហ្នឹងឲ្យត្រឡប់ទៅជារូបរូបភាពដូចបងប្អូនគ្នាពេលដែលបងប្អូន scan ភ្នែក scan យ៉ាងដៃនៅក្នុង system របស់តាញានបានណោះអញ្ចឹងពេល scan ទៅបំលែងទៅជាអញ្ចឹងតាហើយដល់ពេលដាក់មកវិញមកបានបំលែងមកជាកាយៅយ៉ាងដៃវិញបងប្អូនមើល stop work បន្តិច0ណា stop work 0មកថាម៉េចគាត់នៅធ្វើការអញ្ចឹងបងឃើញណាអូខេដល់វិញបងប្អូនមើលក្តារគិនសិនឥឡូវបងប្អូនមានតន័យណាបងប្អូនមានប្រមាណតែបលគូមាន3អូខេបំណងបន្ទាប់បលគូមានន័យថានៅពេលដែល form ហ្នឹង load មកដល់ច្បាស់ណាសូមស្ដាប់កុំបិទភ្នែកបាទប្រសិនបលគូរ៉ាន់ project នឹងភ្លាម form ហ្នឹង load មកភ្លាមអញ្ចឹងនេះ data grid unit ត្រូវបំពេញទៅដោយទិន្នន័យអំបញ្ញមិញនឹងឯងឥឡូវបងប្អូនមិនបានបំពេញទៅនៅអូខេតើអត់តោះសេកូនមួយម៉ាត់ហ្នឹងបងប្អូនដល់គ្នាចូលក្នុង design មួយលោកគ្រូបន្តិចទៅបងប្អូនឆែកមើលសិនណាហ្នឹងចាទៅបាត់ហើយកុំកុំឡាប់បែកឃ្លីកមិនឡាប់បែកឃ្លីកទេលោកគ្រូច្រឡំដៃទេកុំមកតាមទៅកុំឲ្យបាក់លុបហើយលោកគ្រូបញ្ជាក់អាកូនណាដែលបងប្អូនត្រូវការទេបងប្អូនលុបវាចោលទៅកុំទុកវានាំតាពេលខ្លះបងប្អូនវិញនៅសាវាទេបាទអូខេមុននឹងលោកគ្រូបន្តលោកគ្រូចង់ឆែកប្រវត្តិមើលបន្តិចតើអានឹងពិតជា data review មែនអត់គេលោកប្អូនស្ពិនភ្នែកហ្នឹង data review មែនទេមែន
ហើយបងប្អូនដាក់វាឈ្មោះអីគេ D G V E M P ដូចគ្នាមែនទេលោកគ្រូអញសាំសាំអរអញ្ចឹងនោះអាសាំហ្នឹងឯងពេលខ្លះវាច្បាស់អាមិនសាំតើបាទហើយណា D G V អូខេមកសល់មិញបងអូនបានបង្កើត store procedure នេះមួយមែនអត់អាហ្នឹងយើងហៅថាគេ store procedure store procedure គេចាស់ទៅប្រើប្រាស់វាសម្រាប់ការងារប្រហែលយ៉ាង3 update insert ហើយហ្នឹង delete ចុះអ្ហ្មងមិញនេះបងអូនចង់យកទិន្នន័យពីក្នុង table ទៅណាទៅបង្ហាញលើ data grid grid view អញ្ចឹងបងអូនទៅប្រើ select អត់អញ្ចឹងប្រើ select បើ select បងអូនទៅប្រើអី function ថាអត់អញ្ចឹងដល់គេចូល new query មួយមកបាទគេ new query មួយមកតើក្រោយបើគួយបាំងលោកគ្រូឲ្យខិតអីមកបន្តិចឲ្យមកទៅមួយលោកគ្រូលេងបាំងឲ្យកណៃអញ្ចឹងថាទៅបាំងលោកគ្រូវិញខិតអីមកទីមកលេងបាំងឲ្យបើអញ្ចឹងខិតទៅក្រោយវិញថាម៉េចក៏មិនដឹងតាន់ដឹងមានតែបាំងមកទៅក្រោយផុតឬក៏មកផុតលេងបាំងអត់ឆ្លាតអីមិនអីបាំងបើឯងអង្គុយនេះនឹងមកគ្នាពឹបមកទៅហឹងបាទថ្ងៃនេះរឿងដែលលោកគ្រូចង់បង្ហាញបងប្អូនគឺឲ្យបងប្អូនចេះសរសេរកូដជាលក្ខណៈ function function នៅក្នុង SQL server មាន2ប្រភេទណែបាទ function នៅក្នុង SQL server មាន2ប្រភេទទី1 function return table ទី2 function return scalar function return table យ៉ាងម៉េច function return table បើថា return មកគឺជា table តម្លៃរបស់មកគឺ table ដល់ពេល function return scalar គឺ function ដែលតម្លៃណាដែលពេលប្រើសម្រាប់ធ្វើការគណនាឧទាហរណ៍គេបុគ្គលិកមកក្រុមហ៊ុនហ្នឹងពាក់ខែទាំងអស់ប្រមាណចាប់ដឹងអានេះ100 200 500មកខែទុកគ្នាអស់10000អត់ទៅ3ម៉េច3អាហ្នឹងគេ scalar អូអ្នកណាគេប្រាក់ខែពុះជាងគេអត់ទៅប្រមាណគេអូអាហ្នឹងហៅ scalar អូអ្នកណាគេប្រាក់ខែតិចជាងគេមីនណាមីនហ្នឹងហៅ scalar អូចឹងថាមកជុំអភិភាកខែក្រុមហ៊ុនទាំងអស់ប្រមាណ AVG ហ៎អាហ្នឹងហៅ scalar ចឹងចាំថា function return scalar គឺ function ទាំងណាដែល return តម្លៃជាការកែកណនីមានពោកមានដកគុណចែកសាំមីនម៉ាក់ហ្នឹងហៅថា scalar ជុំបំណងបងប្អូនមិញគេថងធ្វើអីទាញយកករណីទាំងអស់ក្នុង table employee ទៅបង្ហាញក្នុងអី data review ពេលថាករណីទាំងអស់ក្នុង table employee ចឹងបានថា return ជាអី return ជា tableអន្តរានបាទអញ្ចឹងសម្មិញបងបង្កើតប្រសិទ្ធភាពបងថា create ប្រសិទ្ធភាពមែនទេចូលពេលបង្កើត function សុំមើលសិនទៅបាទ create function ហើយតម្លប់ទៅលោកគ្រូហើយអារឿង keyword លោកគ្រូសេះសធំហ្នឹងកុំឆ្ងល់ function បើដាក់ឈ្មោះអីបងទាញទៅណាចេញមែនទេលោកគ្រូប្រើ get employee បាទទាញគេទាញយក employee employee ទាញនេះទាញមានលក្ខខណ្ឌទេអត់មានទេទីទាំងអស់ក៏ប៉ុន្តែសុខថាបើគាត់ជាបុគ្គលិកដែលឈប់ធ្វើការតើយកអត់អត់យកទេមែនទេយកមកស្អីមកឈប់ធ្វើការឲ្យបង្ហាញទៅអីទៀតអញ្ចឹងបងមើល syntax របស់វា create function នេះជា key keyword get employee គឺជាឈ្មោះរបស់ function return មាន s syntax វាគឺមាន s return return ឯគេ return table អញ្ចឹង return tableas return នេះ syntax របស់វាហើយកុំសួរលោកគ្រូថាហេតុបានអញ្ចឹង syntax ហេតុនេះបានការប្រៀបធៀបនៅក្នុងសីសាផលសញ្ញាស្មារតីគឺ syntax នេះគឺ syntax បងយល់ថាលោកមិនក៏មាន return ណាមុខមាន s ឬអត់ឯអាពាក្យខាងក្រោយគឺ return មកជាអីជា table នេះ syntax របស់វាគឺ return មិនមាន open មិនមាន begin មាន end នេះបើលោកគ្រូស្គាល់ថា select ផ្កាយ from tb employee មានថាម៉េចមានថាទាំងអស់នៅក្នុង table employee ផ្ទេរទៅណាគេគេ employee ពូ function រងចាំទទួលមិនការ return មែនទេតែលោកគ្រូថាអញ្ចឹងអា stop work មកអត់អញ្ចឹងវាអីគេ stop work ស្មៃស្មៃ true true បើគាត់ចង់ធ្វើការបើដាក់ form មិនមកអាសំទោសទៅឲ្យស្មៃ fall សំទោសបាទព្រោះយើងហ្នឹងដែរធ្វើព្រោះកាអញ្ចឹង smartphone អញ្ចឹងមកទាំងអស់ហ៎មកទាំងអស់ក៏ប៉ុន្តែលោកគ្រូចោលបងប្អូនមើល table បងប្អូនបន្តិច table បងប្អូនមើលក្បាលវាមើល
hay thôi vậy kì EMP ID, EMP name, gen, po nên nam bao giờ nè nên nam bao giờ fly mà ông chỉ được lọc hết ông bao giờ coi nẹp prà ông xe phở con máy nó vơi nên nẹp prà ok bờ xe đập bay nẹp prà nhưng chẳng dừng xe lọ mượn tay nhưng chẳng lưu đã thả select EMP ID lưu đã thả ask ID bây giờ nó bị bằng hai nhà bị máu ID à mẹ nét con đi chăm ask cứ cầm alice mẹ nét TP lưu xong mình sẽ to cái lưu phụ thạp ông bạc mưu cái to bà này cái to tích mọi bên bị EMP kì nè mấy lướt máu ấy ai kì nè to mới tiết EMP chen chen đờ as ai kì lưu đã xích cho clay tay mọi bên bị vô yên bò xó mẹ nét ok lưu xong cho bà to cho mọi ông thạp bạc chẳng ngày ai tiết xích hay kì bầu sân ấy EMP po anh EMP po mình là po thật tì po ai kì po season to mà tiền salary mày nè bà salary sẽ so tối nè cả năm con sẽ so tối tới cửa so tối vậy chứ ai cái đây còn mà đai vì có ba trang cô già so thông đa mấy salary salary hay cái tiền Andre hả ok Andre Andre phải ôi mới chơi so bọc hiệu à nói ra phi lộc ôi nó bị chuẩn với nó sai chuẩn khí thì vớt chứ phải ôi đã đi máu ban thay với lên kho này đã kia máu mà tha trong phò kêu phò lên phò tao chỉ có hôm mà hỏi ai hay cái gì à là tệ con cho thằng gù mấy có đại phiêu đấy anh ấy cái mục phiêu đào mà còn tay là sao bị chuan cho mình anh ta là bỏ actual sir server thế là cũng đã nhận biết là mấy mọi video chuan to là tiền còn toàn rồi cho cái này từ một mấy để tới bóng bóng hàng anh ta hay cái tiền hay đấy đấy bà hay ở ai hay cái đấy hay đấy bà to mà tiền photo đó contact ấy contact khỏi đây contact bấm photo ấy à bấm vé đúng không anh đang là cũng mình chém contact EMP con này dạ anh tới mấy nào anh tới mua gì EMP contact à mà bây giờ đặt comma với em để rồi cứ bà ai cái đấy con contact bà hire ơ bà đây là bird khỏi nít mày nè dob ai cái đấy bird dead ok chuẩn mực đi có mày không trong cái cái photo photo as photo hai pop ok bà bà đã chung mua phiêu bà bà trăm trâu mà chẳng phải nên mình bà bà ấy nè vì mình con sắm mắt mình con bị bắt ok à nữ ít được chưa bà cái thay em ấy miên hai mà xa rồi xa phải gì là gù cho mấy là gù và cao đi chứ nó lúc chào bên tử miên là vậy lúc bài cho mình chào tới bà à nữ chứ là gù em sao lăn phan thân mùi mùi kì get employee chi a chỉ store bây giờ là chỉ function chứ không phải tiết hai tập plan nữa hả ok tao sẽ nói ôn ở cái ban bằng cách function mới chúng ta get employee employee bà chứ không phải đập ôn rắn ôn ban bằng cách viết chứ không phải ôn châu mà không program mà bình lực thi hay ôn châu không function bà hay ôn châu lại table bà refresh editor mà mình lột ai bà table value function mà thằng function return thế thì bỏ lại lưỡi cái này bà phong phía scale này bà lưỡi này cứ table này hay function phong bằng cách bánh chứ mua thấy cái này dbo dot get employee trầm trầm ọt bà chân tới tiếp ông nâng hai nâng dốc tới lưỡi c sạp rồi biết này ca hai function nâng ca hai store procedure nâng lưỡi c sạp cứ khóc này store procedure hai lạc nạ store procedure function hai lạc nạ function xong cho ở kia cho được trong form lâu tới bà đập bài cái form nó lươn không mấy bà anh nhai nhai ok thông là form nó bao nhiêu lươn cái anh này nó lươn cái này ngót bà này mình form lâu phổn thì form lâu đó bà ôn lại một thằng lươn thằng tệch bà lực hút bằng cách mê tốt mũi chúng ta view data nó còn load data bà lực hút thử cáp ra với tràn ở đây lực hút bằng cách thì mê tốt bà đang hạt khó lại thả ra với tràn tràn đỏ chứ là cũng là ta private void
load data load ពីណាលោកគ្រូមិនដឹងទេបាទជារឿងរបស់វា load អញ្ចឹងលោកគ្រូមិនបាច់មាន parameter ព្រោះ load data មួយនេះគឺ load ចូលទៅក្នុង data grid grid view ដើម្បីអានតន្ត្រីចេញពីក្នុង function មកបានអញ្ចឹងលោកគ្រូត្រូវការប្រើ object 2បាទទី1គឺSQL data adapter មើលឲ្យច្បាស់ SQL data adapter មិនមែន data reader ទេ data adapter SQL data adapter គឺជា class មួយដែលលោកគ្រូត្រូវការប្រើប្រាស់វាលោកគ្រូថា DA មកពីថា data adapter នេះគឺជា object មួយដែលគ្រូប្រើដើម្បីទាញយកតន្ត្រីចេញពីក្នុង fun សម្រាប់បាញ់មិញហ៎អញ្ចឹងកាលណាទាញមកបងប្អូនចាំមែននៅក្នុង access បងប្អូនស្គាល់ record set ទេrecord set គឺប្រើដើម្បីធ្វើអីអានយកតំណែងពីក្នុង database មកទុកលើ record set នៅលើ memory អញ្ចឹងនៅក្នុង SQL នៅក្នុង C# SQL server អត់មាន record set ទេមានតែ data table data យ៉ាបាទ data table ព្រោះថា DT SQL data adapter គឺជា class មួយថ្នាក់ក្នុង library មួយណាSQL client ដល់ពេល data adapter data table ទៅក្នុង header file មួយណា data data យើងមានអត់មានទេបាទបើមិនមានមិន load ឲ្យទេអញ្ចឹងបងប្អូនសូមប្រកាស2នាទីសិនមកហើយអរគ្នាហើយហើយណាតោះបើប្អូនហើយអញ្ចឹង DA មកមិញលោកគ្រូតការផ្ដើមតំបន់ memory វាដូចគ្នា DA ស្មើអីចឹង new SQL data adapter កន្លែងនេះគឺប្អូនត្រូវសរសេរ SQL statement ដើម្បីអានទៅន័យដើម្បីអានទៅន័យស្អីមិញកាយប្អូនតអគ្នាបានទាញតម្លៃទាំងអស់ពីក្នុងណាមកពីក្នុង table employee ឲ្យទៅណាគេតើ get employee អញ្ចឹងពេលហ្នឹង get employee បងខ្លាយជា table ហើយពួក return table ឲ្យគេមិនថាគេខ្លាយជា table ដូចទៅគ្នាបងទាន់អត់អញ្ចឹងបើសិនជា employee get employee បងខ្លាយ table អញ្ចឹងសាច់កាយ from បើវាជា function ទៅប្រាប់គេថា DBO វិញមកនេះបងឃើញមានក្នុងនេះមិនឃើញមាន DBO អត់ចេះគ្នា DBO គេ employee មែនទេបើប្អូនឃើញវាមាន DBO នៅពីមុខបែបហ្នឹងជា function បងត្រូវសេឲ្យ DBO.getEmployee បើវាជា function មានវងកញ្ចក់បើប្អូនមិនដាក់វងកញ្ចក់វាគេថា getEmployee ហ្នឹងគឺជា table តែវាមិន table វាជា function តែមាននទីយកតម្លៃពីណាមកពី table បងតើក៏មិនតើហ្នឹងបាទតាមពីអីគេ my upper dot អីគេ con ព្រោះវាត្រូវបើកតាមរយៈអាមិនហ្នឹងអញ្ចឹងបែរថាពេលហ្នឹងបងបានទាញតម្លៃពីក្នុងអានេះមកអូឌីអេតែ DA មិនអាចផ្ទេរទៅឲ្យ data grid view បានទេអញ្ចឹងមិញលោកប្រកាសគេមិញនេះ DT អញ្ចឹងលោកផ្ដាំតំបន់ memory ឲ្យ DT មិនសិន DT ស្មើនឹង new data table បាទអញ្ចឹងពេលហ្នឹង DT មានតម្លៃនៅមានបើ DT អត់សំទោសអត់មានតម្លៃទេទុំផ្ដាំតំបន់ memory data adapter បាទថា DA បងប្អូនមានមេតុំមួយឈ្មោះថា field field គឺផ្ទេរផ្ទេរឲ្យណាគេ DT អញ្ចឹងបងប្អូនមើលមានន័យថា DA បងប្អូនទាញតម្លៃពីណាមកពីក្នុង get employee employee អានេះក៏ផលវាមែនអត់ព្រោះវាផ្ដាំតំបន់មែន memory DT តោះមកបានផ្ទេរ DA ឲ្យណាគេឲ្យ DT អញ្ចឹងពេលហ្នឹង DT យ៉ាងម៉េចមានតម្លៃទេបាទ DT មានតម្លៃតា DT អាចផ្ទេរទៅឲ្យ data grid view បានឬក៏បានបាទ DT លោកប្រកាសជាអី
កាយ global បាទអញ្ចឹងលោកគ្រូប្រកាសថាក៏បានដែរ data grid view ពណ៌មានឈ្មោះអីគេ DGV EMP data grid view មាន property មួយឈ្មោះថា data source smart DT មានថា DT មានតម្លៃអីលោកគ្រូមិនដឹងទេវាដឹងតែផ្ទេរទៅណាគេ data grid view ដោយស្វ័យប្រវត្តិតើផាក់មេតូតឈ្មោះថា load data នេះបងអូនមានបានហៅប្រើនៅនេះ form គេនេះឆ្ងល់ថាបានលោកអូនបងអូនសេខ្វាយ form load ទេនេះក្បែរគ្នាវាស្រួលបើមិនចឹងទៅ scroll ទៅ scroll មក excel បាត់ហើយអញ្ចឹងសួរថាតើបងអូនមើលអីគេនេះ connection បាន load ឬក៏ load បាន connection connection បាន load និយាយគ្នាច្បាស់អញ្ចឹងអានឹងចង់សេខ្ញុំនេះក៏បាននេះក៏បានតែហាមផ្សេងទៅខាងខាងលើនេះចឹងលោកសេខ្ញុំមកបានទេបាទចូលដល់ក្រុមគេហ្មងទៅបាទបាក់លោតដល់គេលោតតែតាជីមេតូតធម្មតាមានប៉ារ៉ាមីធ័រអត់អត់មានលោកគ្រូសម្រាប់បងប្អូនមើលមកហ៎ការមកនេះមិនមែនលោកគ្រូចង់បានអញ្ចឹងទេបន្តិចទៀតលោកគ្រូនឹងកែសម្រួលវាទៅតាមអ្វីដែលលោកគ្រូចង់បានបងអូនឃើញ feeling អត់នេះបងអូនសរសេរក្នុង function មិនអត់បងអូនអីមកនឹងហ្នឹងមកទៅអស់នេះបាទអត់ scroll អត់ scroll ទៅណាយ៉ាតាមមិន scroll គេលោកបិទ scroll ចោលដល់បាទអូខេកុំអាកុំអាភ័យនឹង scroll គេលោកច្រឡំដៃបិទ scroll ចោលនេះសំអោសេបានេះសំអោ